ចាជំរាបសួរបងប្អូនវីដេអូនេះខ្ញុំមកបង្ហាញពីសកម្មភាពកាត់នឹងដេរដៃអាវស្រស់ស្អាតងាយចាជាដំបូងឡើយយើងកាត់ដៃអាវធម្មតាចឹងមកយើងវាស់សម្រងដៃជំវិញគល់ដៃនិងជំវិញចុងដៃតមកយើងជ្រៀកធ្នេរមួយខាង3លេខមួយខាងមិនមួយខាង3លេខមួយខាង3ភ្លីណាបងប្អូនបន្ទាប់មកយើងចង់ជីបទំហំភ្លីប៉ុណ្ណាយើងជ្រៀកចេញភ្លីទំហំប៉ុណ្ណឹងមកតមកយើងខ្វែងក្លៀកមុខក្លៀកក្រោយលើកណាត់របស់យើងតាមស្លឹកពុំហើយតទៅយើងកាត់រួចមកយើងកាត់គុណចុងដៃចាគុណចុងដៃចូលក្នុងទៅយើងឆ្លាញ់ទំហំគុណចូលនឹងទំហំម៉ានលេខ4លេខឬ5លេខបងប្អូនកាត់តាមនឹងមកបន្ទាប់មកយើងកាត់ពីស្លឹកដៃអាវយើងមានឆ្វេងស្ដាំតើយើងកាត់រួចយើងយកទៅដេរយើងដេរត្រូវទល់ត្រូវត្រូវទល់ត្រូវដៃអាវរបស់យើងនឹងមកតបមកយើងដេរមកធ្នេរមកជើងទាមកព្រោះពេលយើងកាត់ហ្នឹងយើងពុំយើងអាចបាច់ទុកធ្នេរទេបងប្អូនដើម្បីយើងស្រួលជ្រៀកពីលើមកយើងទុកធ្នេរលើកណាត់ទុកដើម្បីដេរគុណចុងដៃចូលក្នុងហើយដៃអាវរបស់ខ្ញុំនេះគឺកាត់ឧទាហរណ៍ថាសម្រង20យើងវាស់សម្រងដៃភ្ញៀវ20យើងត្រូវដាក់21ដើម្បីចោលធ្នេរមួយលេខធ្នេរក្លៀកបងប្អូនអញ្ចឹងខ្ញុំកាត់គឺអត់មានធ្នេរទេគឺតែយើងបូកធ្នេររួចរាល់តមកចុងដៃយើងចេញលើកណាត់យើងមកនៅបន្ទាប់យើងដេរគុណរួចរាល់យើងដានវាបងប្អូនសកម្មភាពដេរបងប្អូនមើលតាមហ្នឹងទៅឥឡូវខ្ញុំដាន2ជួរបងប្អូនជួរទី1ហើយបានជួរទី2បានអ៊ុតឲ្យស្អាតយើងឆិតហើយស្អាតហ្មងបងប្អូនតមកយើងភ្ជាប់មកយើងភ្ជាប់ដៃមកឆ្វេងស្ដាំមកហើយទៅទំហំយើងវាស់ចុងដៃឲ្យស្មើគ្នាមកឥឡូវខ្ញុំបង្ហាញពីរបៀបបញ្ចូលដៃអាវត្មងបងប្អូនណាចាយើងតទៅកាត់រួចយើងយកមកដេរតទៅដេរយើងបញ្ចូលដៃអាវឥឡូវយើងលៃភ្លីអញ្ចឹងរបៀបដាក់ភ្លីដៃអាវខ្ញុំគឺខ្ញុំវាស់ពីស្មាមក2លេខតមកខ្ញុំវាស់ប្រឡោះភ្លីទៅមកភ្លីយើងយកឃ្លាតពីគ្នាបានលេខយើងដាក់តាមនឹងមកហើយយើងលៃពាក់កដាលម្ដងឧទាហរណ៍ថាពាក់កដាលយើងមានគំនូសពាក់កដាលដាក់ចំធ្នេរស្មាហើយយើងសល់សាច់ដែលត្រូវជីបហ្នឹងយើងលៃឲ្យ3ភ្លីហ្នឹងតើទំហំភ្លីប៉ុន្មានដែលស្អាតហើយនឹងសមល្មមនឹងសាច់ដែលយើងត្រូវបត់ភ្លីអញ្ចឹងវិធីដាក់ងាយបងប្អូនមើលតាមហ្នឹងមកអត់មានអីបាក់ទេបងប្អូនវិធីដេរងាយស្រួលហើយដៃអាវយើងស្រួលពាក់ស្រស់ស្អាតណាបងប្អូនចឹងអត់មានអីយូរទេរបៀបបញ្ចូលដៃអាវក៏រួចរាល់ដែរបងប្អូនលើរួចរាល់ហើយបងប្អូនយើងដេរបានដៃអាវដល់ស្រស់ស្អាតស្រួលពាក់ងាយណាបងប្អូនហ្នឹងហើយដៃអាវយើងមានក្លៀកមុខក្លៀកក្រោយចាឥឡូវរួចរាល់ហើយចាឥឡូវវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមដល់ចប់អរគុណជម្រាបលាជួបគ្នាវីដេអូក្រោយចាបងប្អូនហ្នឹងហើយចាំវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបកាត់ដៃអាវច្បាស់ជូនបងប្អូនអញ្ចឹងវីដេអូហ្នឹងខ្ញុំសូមបង្ហាញប៉ុណ្ណឹងសិនចាអរគុណជម្រាបលា